តាមរយៈជើងជុនហបពិសេសចេញពីទីក្រុងបេកាំងសាធនៈរដ្ឋប្រជាមាននិតច័ន្ទអារំវ៉ាងជីទីប្រឹក្សារដ្ឋនិងចរពម न्त्री កាបរទេសច័ន្ទបានដឹកនាំគណៈប្រតិភូអញ្ជើញមកដល់អាកាសជលធានអន្តរជាតិភ្នំពេញនៅម៉ោងប្រហែល11:00និង15នាទីព្រឹកអិសរាជុនរាជរដ្ឋាភិបាលនិងម न्त्री ជាន់ខ្ពស់កម្ពុជារួមទាំងអង្គរដ្ឋទទួលច័ន្ទប្រចាំនៅកម្ពុជាផងបានអញ្ជើញបដិសន្តិរាគិច្ចអារំវ៉ាងជី ជាកិច្ចចាត់បណ្ដុំនៃបេសកកម្មការទូតក្បួនរົດយន្តអាដាមវ៉ាងជីបានធ្វើដំណើរទៅកាន់ក្រសួងការបរទេសនិងសហប្រធិបតេយ្យកម្ពុជាដែលនៅទីនោះមានអាដាមប្រាក់សុខុនអបអនយមរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រធិបតេយ្យកម្ពុជាកំពុងរងចាំបដិសន្តរាគិច្ចមុននឹងសមភាគីទាំងពីរបើកិច្ចពិភាក្សាទ្វេភាគីប្រមទាំងធ្វើសន្និសីទកាសែតរួមក្នុងសន្និសីទកាសែតក្រៅជំនួប អាដាំអូប៉ានាយរដ្ឋមន្ត្រីប្រាក់សុខុនបានថ្លែងដោយមិនរិះរេកថាការអភិវឌ្ឍកម្ពុជាគ្រប់វិស័យនិងការប្រយុទ្ធប្រឆាំងជំងឺកូវីដ -19 มันអាចកាត់ផ្តាច់ពីការគ្រប់គ្រងរបស់ចិនបានទេនិងថាគ្មានប្រទេសណានឹងជួយកម្ពុជាដោយប្រទេសចិនបានជួយនោះឡើយចំណែកអាដាំវ៉ាងជីទីប្រឹក្សារបស់វិញក៏បានអះអាងដែរថានឹងខិតខំធ្វើយ៉ាងណាជំរុញឲ្យផលិតផលកសិកម្មកម្ពុជាបានចូលទៅទីផ្សារចិនកាន់តែច្រើន ប្រមុខការទូតខ្មែរក៏បានប្រកាសថាកម្ពុជាមិនទាន់មានហានិភ័យជាមួយនឹងបំណុលនោះទេគឺជាការប្រកាសបញ្ជាក់ឆ្លើយតបនឹងសារព័ត៌មានអន្តរជាតិមួយចំនួនដែលជារឿយៗបាននិយាយប្រហាចំពោះការបដិសេធជំនួយនិងប្រាក់កម្ចីរបស់ចិនមកកាន់កម្ពុជា។បាទតាមប្រមុខការទូតកម្ពុជាកម្ពុជាកំពុងដើរលើផ្លូវត្រូវក្នុងការគ្រប់គ្រងចាត់ចែងនិងប្រើប្រាស់ប្រាក់កម្ចីរួមទាំងកម្ចី២ម្ចិនដើម្បីអភិវឌ្ឍប្រទេសរបស់ខ្លួន។ ចំណែកបញ្ហា Covid-19 វិញប្រមុខការទូតខ្មែរបានថ្លែងអំណរគុណរដ្ឋាភិបាលនិងប្រជាជនចិនដែលបានផ្តល់ចំណួយជាបន្តបន្ទាប់ជាពិសេសកម្ពុជាបានទទួលវាក់សាំង26.8សែនដូសពីប្រទេសចិនដែលក្នុងនោះមានចំណួយឧបត្ថម្ភជាង4លាន3សែនដូសពីមិត្តចិនដើម្បីចាក់ជូនពលរដ្ឋរាប់លានអ្នកក្នុងរយៈពេលដ៏ខ្លីនៅរសៀលថ្ងៃទី12ខែកញ្ញាដល់ដើមនោះអារ៉ុមវ៉ាងយី បានអញ្ជើញចូលរួមក្នុងពិធីប្រកុលនឹងទទួលភូកលឋានជាតិមរតកដីជួរក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខតូទិនបានឡើងថ្លែងជំរាបជូនសម្តេចនិងប្រជាជនកម្ពុជាថាមាតុភពកម្ពុជាជិនប្រៀបបាននឹងកលិនផ្ការំដួលដែលកក្រអូបឈ្ងុយឈ្ងប់ ឯកឧត្តមបានសម្ដែងក្តីសង្ឃឹមថាតាមរយៈពហុក្រលឋាននេះប្រជាជននិងក ਲਾ គរករណីកម្ពុជាអាចហាត់ប្រានហាត់កិលាកានតែច្រើនហើយក ਲਾ គរករណីកម្ពុជាក៏នឹងអាចទទួលបានមេដាយមាសច្រើនជាងគេក្នុងព្រឹត្តិការស៊ីហ្គេមឆ្នាំ2023សម្តេចនាយករដ្ឋមន្ត្រីក៏បានចាត់ទុកថាការទទួលបានពហុក្រលឋានជាតីជួរនេះពីនេះ គឺក្រន្តជាសមិទ្ធផលដើមរដូវនៃតំណែងតំណងដែកថៃកម្ពុជាចិនដែលផ្ដល់ដោយប្រធាននៃក டை ចិនស៊ីជីងពីងនិងធ្វើបន្តពិធីប្រកុលនឹងទទួលនេះទៅកម្ពុជានឹងរៀបចំពិធីសម្ពោធមួយទៀតដោយសង្ឃឹមថាមានថ្នាក់ដឹកនាំចន់ខ្ពស់របស់ចិនមកចូលរួមដើម្បីអបអសាទរនូវសមិទ្ធផលដែលកើតចេញពីការខិតខំប្រឹងប្រែងនិងផ្លែផ្កានៃចំណងមិត្តភាពរវាងកម្ពុជានិងចិនជាការក៏សមគាល់សម្ដេចប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានសង្កត់ធ្ងន់ថា បើมันឲ្យខ្ញុំពឹងចិនតើឲ្យខ្ញុំពឹងនៅណាហើយបើចិនមិនជួយកម្ពុជាតើនៅណាមកជួយជំនួសបើតាមសម្តេចនេះមិនមែនជាសម្តេចលេងសើចហើយក៏មិនមែនជាសម្តេចផ្ចាញ់ផ្ចាស់នោះដែរប៉ុន្តែជាការពិតព្រោះតៃចិនពិតជាបានជួយដល់កម្ពុជាយ៉ាងច្រើនពិតប្រកបមែនដែលរួមមានហេដ្ឋារចនាសម្ព័ន្ធរាប់ពាន់គីឡូម៉ែត្រប្រព័ន្ធទិរីសាអាកាសនីនិងការជួយផ្នែកផ្សេងទៀត សម្ដេចបានសង្កត់ធ្ងន់ថាតើខ្ញុំមានកំហុសទេនៅពេលដែលខ្ញុំទៅទํานេយដំណងជាមួយនឹងមិត្តចិនហើយបានមកនៅសមត្ថផលយ៉ាងច្រើនសម្រាប់ជាតិដូចសពថ្ងៃសម្ដេចសង្កត់ធ្ងន់ថាប្រសិនបើគ្មានចិនទេនោះកម្ពុជាក៏មិនមានវាក់សាំងការពារ COVID-19 សម្រាប់ចាក់ជូនប្រជាជនយ៉ាងច្រើនដូចសពថ្ងៃនេះដែរហើយការចាក់វាក់សាំងនេះបានជួយអាយុជីវិតរបស់ប្រជាជនខ្មែរទៀតផងដោយសម្ដេចនៅតែថ្លែងសារជាថ្មីទៀតថាកម្ពុជាក៏មិនដៃតតចៅជំនួយរបស់ប្រទេសណាទាំងអស់ដែរ ក្រោយពីពិធីប្រកូលនឹងទទួលពហុក្លាឋានជាតិមរណដៃជូបញ្ចប់អៃដាមវ៉ាងជីបានបន្តជួបសម្ដែងការគួសសម្ពាធជាមួយនឹងសំណាក់ដៃជូនៅវិមានសន្តិភាពនៅក្នុងជំនួបនោះអៃដាមវ៉ាងជីបានជម្រាបសម្ដេចថៃចិននឹងនាំចូលផលិតផលកសិកម្មកម្ពុជាទៅកាន់ទីផ្សាររបស់ខ្លួនឲ្យបានកាន់តែច្រើនដើម្បីប្រយោជន៍សម្រាប់កសិករខ្មែរខណៈសម្ដេចបានលើកឡើងពីការដែលកសិផលកម្ពុជាត្រូវជួបបញ្ហាហើយដូចជាមានបៃលិនដែលមានដំណើរការក្នុងការនាំចូលទៅកាន់ប្រទេសចិន ឯរំ vang យីបានថ្លែងថាការលំដាប់របស់ប្រជាជនកម្ពុជាគឺជាការលំដាប់របស់ប្រជាជនចិនហើយបាននិយាយក្នុងនេះដើមថាយើងនឹងពួតដៃគ្នាជាមួយប្រទេសកម្ពុជាដើម្បីជួយកម្ពុជាឲ្យបានកាន់តែច្រើនហើយថាប្រទេសចិននឹងនាំចូលកសិផលកសិកម្មពីប្រទេសកម្ពុជាទៅកាន់ទីផ្សារចិនឲ្យបានកាន់តែច្រើនដើម្បីនាំមកនូវផលប្រយោជន៍កាន់តែច្រើនសម្រាប់កសិករកម្ពុជា។ ក្រោយជំនூបសំដែងការគូសសម្ដែងនេះសំដេចជោនឹងអេរ៉ុមវ៉ាំងជីទីប្រឹក្សារដ្ឋចិនបានអញ្ជើញជាអធិបតីក្នុងពិធីចុះហត្ថលេខាលើឯកសារចំនួន6 ហើយសេចក្តីទៅជាឯកសារផ្តល់ប្រយោជន៍យ៉ាងសម្បំដល់កម្ពុជារួមមានលិខិតប្រកូលទទួលជំនួយសំរិទ្ធមនុស្សធម៌ក្នុងវិស័យមិនបរិខាដើម្បីប្រយុទ្ធនឹងជំងឺកូវីដ19កិច្ចព្រមព្រៀងសហប្រតិបត្តិការសេដ្ឋកិច្ចនិងបច្ចេកទេសស្ដីពីការផ្តល់ហរញ្ញបត្ថាន270លានដុល្លារអាមេរិកលិខិតប្រកូលនឹងទទួលធានា2.5សែនដុល្លារអាមេរិកសម្រាប់ការបោសសំអាតមីននិងយុទ្ធភនមិនតាន់ផ្ទុះនឹងកិច្ចព្រមព្រៀងស្ដីពីកម្ពស់កិច្ចសហប្រតិបត្តិការមួយនីតិពិសេសមេគង្គឡានឆាង កម្មវិធីទស្សនកិច្ចថ្ងៃទី1របស់អੈដាមប្រមុខការទូតចិនវ៉ាងយីបានបញ្ចប់ទៅដោយមានការរៀបចំពិធីទទួលទានអាហាររួមគ្នាជាមួយសម្ដេចធិជនាយករដ្ឋមន្ត្រីនិងអិសរាជនចាន់ខ្ពស់កម្ពុជាបន្ទាប់មកនៅព្រឹកថ្ងៃទី3ខែកញ្ញា ពលគឺប៉ុន្មានម៉ោងមុនបញ្ចប់ចាស់ណាកិច្ចនៅរិច្ធធានីភ្នំពេញឯរំវងយីការពិព្រឹកមិននេះបានទទួលទានអាហារការងារជាមួយអឰដមអបៈនយោរដ្ឋមន្ត្រីហៅណាំហុងអតីតរដ្ឋមន្ត្រីការបរទេសចាស់វសារបស់កម្ពុជារួមជាមួយនឹងប្រមុខការទូតបច្ចុប្បន្ននិងអសេរជនខ្មែរមួយចំនួនទៀតក្នុងជំនួបនោះអឰដមអបៈនយោរដ្ឋមន្ត្រីហៅណាំហុងបានថ្លែងអំណរគុណចំពោះចិនដែលបាននាំចូលកាសិផលកម្ពុជាទៅកាន់ប្រទេសចិនយ៉ាងច្រើនរយៈពេល8ខែចុងក្រោយនេះដោយជាអង្គចេចនិងស្វ័យជាដើម Adam បានលើកឡើងថានិជ្ជការរួមចំណែកដល់ធំធេងដល់ប្រជាកសិករកម្ពុជាជាពិសេសរួមចំណែកដល់សេដ្ឋកិច្ចជាតិក្នុងពេលជំងឺកូវីដ19កំពុងរាតត្បាតនិងក៏ជួយដល់ពលរដ្ឋដែលត្រឡប់ពីប្រទេសថៃបានធ្វើរបបកសិកម្មដែរទន្ទឹមនេះ Adam អបអន្យរដ្ឋមន្ត្រីក៏បានសំណូមពរឲ្យចិនជួយទិញកសិផលកម្ពុជាថែមទៀតជាពិសេសផ្លែមានបៃលិនម្រេចទូរ៉េននិងស្ករជាដាមឡាក់ជាការឆ្លើយតបនឹងការលើកឡើងរបស់ Adam ប្រមុខការទូតកម្ពុជាដែលរាប់បញ្ចូវទាំងបញ្ហាមួយចំនួនទៀតនោះ អដ ोम វង្សីទីប្រឹក្សារដ្ឋនិងជររដ្ឋមន្ត្រីការបរទេសចិនបានគូបញ្ជាក់ថានឹងជំរុញការសងសងផ្លូវជាតិលេខ 71C បញ្ជូនអ្នកបច្ចេកទេសមកសិក្សាផ្លូវជាតិលេខ3ដែលមានការខូចខាតប្រវែង20គីឡូម៉ែត្រយកចិត្តទុកដាក់នឹងជំរុញបន្តបន្ថែមទៀតលើកម្ពស់ខ្សែការបអុបតិកក្រំបាត់សម្បត្តិរវាងទីក្រុងប្រេសៃអនុនិងទីក្រុងហុងកុងនិងបានស្នើឲ្យសមាជិកកម្ពុជាជួយគ្រប់គ្រងកាស៊ីណូអនឡាញដើម្បីកុំឲ្យប៉ះពាល់ដល់ទំនាក់ទំនងប្រទេសទាំងពីរ។ ចំណុចចុងក្រោយនេះអេដាមអូប៉ានាយរដ្ឋមន្ត្រីបានឆ្លើយថាសម្តេចឯកឧត្តមហ៊ុនសែនបានសម្រេចលុបបំផ្លတ်កាស៊ីណូអនឡាញនេះតាំងពីឆ្នាំ2021មកម្លេះបន្ទាប់មកអេដាមវ៉ាងជីបានអញ្ជើញចាក់ចិញ្ចែងពីប្រះឫជានច្ចាកម្ពុជាដែលនៅក្នុងដំណែងទស្សនកិច្ចជាកញ្ចប់នេះអេដាមក៏នឹងបំពេញទស្សនកិច្ចនៅឯប្រទេសវៀតណាមសង្ហបុរីនិងកូរ៉េខាងត្បូងផងដែរខ្ញុំរ៉េនរតនភិយានអនភ្នំពេញ